ការទប់ទល់យ៉ាងអស់ពីសមត្ថភាពរបស់កម្ពុជាប្រឆាំងនឹងការឆ្លងកូវីដ-19នៅក្នុងសហគមន៍ត្រូវទទួលបរាជ័យនៅទីបំផុតទៅជំងឺកំណាចកូវីដ-19បានលេចមុខឡើងនៅក្នុងសហគមន៍កម្ពុជាទាល់តែបាន ស្ថិតនៅក្នុងដំណាក់កាលដ៏ប្រថុយប្រថាននេះការវិនិច្ឆ័យរកខុសរកត្រូវឬទម្លាក់កំហុសលើនរណាម្នាក់មិនមែនជារឿងអាទិភាពដែលគួរធ្វើនោះទេអ្វីដែលសំខាន់ចាំបាច់និងចម្បងដែលត្រូវធ្វើគឺការទប់ទល់កុំឲ្យកូវីដ-19រីករាលដាលកាន់តែខ្លាំងនៅក្នុងប្រទេសនិងបើអាចទៅរួចគឺត្រូវធ្វើយ៉ាងណាឲ្យកម្ពុជាវិលទៅរកស្ថានភាពដើមវិញនោះគឺធានាថារាល់ករណីកូវីដ-19ដែលរក ឃើញគឺជាករណីនាំចូលពីក្រៅប្រទេសតើការទប់ទល់កុំឲ្យជំងឺកូវីដ-19រីករាលដាលកាន់តែខ្លាំងឬលុបបំបាត់ការឆ្លងរាលដាលនៅក្នុងប្រទេសអាចធ្វើទៅរួចទេហើយបើអាចទៅរួចតើដោយរបៀបណា ប្រសិនបើពិនិត្យមើលស្ថានភាពជំងឺកូវីដ-19នៅទូទាំងពិភពលោកសព្វថ្ងៃដែលចេះតែកើនឡើងឥតឈប់ឈរគេសង្កេតថាទេតែម្ដងចំពោះសំណួរមួយនេះប៉ុន្តែប្រសិនបើគេពិនិត្យពីស្ថានភាពកូវីដ-19ជាលក្ខណៈដោយឡែកៗពីប្រទេសមួយទៅប្រទេសមួយវិញនោះច្បាស់ណាស់ថាការទប់ទល់ជំងឺកូវីដ-19កុំឲ្យឆ្លងរីករាលដាលកាន់តែខ្លាំងត្បិតតែពិបាកប៉ុន្តែ មិនមែនទៅមិនរួចនោះទេក្នុងចំណោមប្រទេសទាំងអស់នៅទូទាំងពិភពលោកនូវែលសេឡង់ត្រូវបានអង្គការសុខភាពពិភពលោកទទួលស្គាល់ថាជាប្រទេសមួយដែលបានដាក់ចេញនូវវិធានការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ប្រកបដោយប្រសិទ្ធភាពនៅដើមខែកុម្ភៈក្នុងពេលដែលប្រទេសមួយចំនួនចាប់ផ្ដើមទទួលរងការលុកលុយដោយកូវីដ-19ប្រទេសនូវែលសេឡង់មិនទាន់មានករណីកូវីដ-19នៅឡើយទេ បើទោះបីជាដូច្នេះក៏ដោយនូវែលសេឡង់បានដាក់ចេញបំរាមរួចទៅហើយជាបំរាមហាមមិនឲ្យអ្នកដំណើរមកពីប្រទេសចិនឬឆ្លងកាត់តាមប្រទេសចិនចូលមកក្នុងប្រទេសនូវែលសេឡង់បន្ទាប់ពីនោះបំរាមហាមចូលប្រទេសនូវែលសេឡង់បានពង្រីកទៅដល់ប្រទេសផ្សេងៗទៀតហើយចំពោះអ្នកដំណើរដែលត្រូវបានអនុញ្ញាតឲ្យជន់ដីនូវែលសេឡង់ទៀតសោតតម្រូវឲ្យដាក់ខ្លួនឯងឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃ វិធានការទាំងនេះមិនទាន់ត្រូវស្រដៀងនឹងអ្វីដែលកម្ពុជាបានធ្វើកន្លងមកដែរប៉ុន្តែអ្វីដែលខុសគ្នានោះគឺថានូវែលសេឡង់នៅពេលដែលរកឃើញករណីកូវីដ-19កាន់តែច្រើនឡើងនារងវងពាក់កណ្ដាលខែមិនិនាប្រទេសនេះបានសម្រេចបិទគប់ប្រទេសក្នុងគោលដៅកម្ចាត់កូវីដ-19ឲ្យអស់ពីក្នុងប្រទេសតែម្ដងក្នុងពេលបិទគប់ប្រទេសនូវែលសេឡង់បានធ្វើតេស្តរកកូវីដ-19ត្រង់ទ្រាយធំរហូតដល់ទៅ 10,000 เทสในขนมวิทไงให้ขนมการในรอเคืองทามีนวิจมีนโควิด-19อัญญาโทสุขภิบาลโนเวลเซลองจับดามสไฟน์รอกเนปปะปอลปตัวนึ่งมันปตัวพลิมพลิมดังใบดักปุ๊กเกอเอาเนื้อดักเดลไลจิกาเปิดวิธีในการแต่งอ้อได้ดักเชิงนี้มันอาจเฟอร์เอาโนเวลเซลอง ពុតទាំងស្រុងពីក្រញាំនៃជំងឺកូវីដ-19ទេប៉ុន្តែយ៉ាងហោចណាស់វាជួយកាត់បន្ថយមិនឲ្យកូវីដ-19ឆ្លងរាលដាលនិងសម្លាប់ប្រជាជននៅក្នុងប្រទេសនេះបានមួយកម្រិតធំដែរសំណួរសួរថាប្រសិនបើមិនចង់បិទគប់ប្រទេសតើមានទេវិធានការដែលគេអាចគ្រប់គ្រងកូវីដ-19ប្រកបដោយប្រសិទ្ធភាព ចំណែកនៃសំណួរនេះមាននៅតំបន់ស្វយ័តតៃវ៉ាន់នៅពេលដែលកូវីដ-19ផ្ទុះឡើងនៅទីក្រុងវូហាននាចុងឆ្នាំ2019តៃវ៉ាន់ចាប់ផ្ដើមដាក់ចេញវិធានការត្រួតពិនិត្យកម្ដៅស្គ្រីនីងទៅលើអ្នកដំណើរទាំងអស់ដែលមកពីវូហានក្រោយមកបានពង្រីកទៅដល់អ្នកដំណើរមកពីតំបន់ប្រឈមនឹងការឆ្លងដទៃទៀតនៅចុងខែមករាចំណែកអ្នកដែលចូលមកតៃវ៉ាន់ទៀតសោតតម្រូវដាក់ខ្លួនឯងឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃ ក្រៅពីវិធានការលើអ្នកដំណើរពីក្រៅប្រទេសតៃវ៉ាន់បានរៀបចំជើងព្រួលរួចជាស្រេចដើម្បីទប់ទល់ចំពោះការឆ្លងនៅក្នុងប្រទេសនោះគឺជំរុញឲ្យពលរដ្ឋគ្រប់គ្នាពាក់ម៉ាស់បង្ការការឆ្លងកូវីដ-19នៅខែកុម្ភៈបវេសនកាលនៅសាលារៀនត្រូវបានពន្យាពេលពីសប្តាហ៍លុះមកដល់ខែមិនិនាអញ្ញាធិបតីតៃវ៉ាន់បានសម្រេចដាក់បំរាមចំពោះការជួបជុំនៅក្នុងសាលបិទជិតដែលមានមនុស្សចូលរួម100នាក់និង500នាក់នៅក្នុងករណីរៀបចំនៅតាមទីសាធារ
ត្បិតតែមិនបិទគតុប្រទេសប៉ុន្តែតៃវ៉ាន់បានធ្វើការងារច្រើនណាស់នៅក្នុងការធ្វើតេស្តរកជំងឺកូវីដ-19 ក្រៅពីកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរអ្វីដែលគួរឲ្យចាប់អារម្មណ៍ពីតៃវ៉ាន់នោះគឺថាប្រជាពលរដ្ឋបានស្រុះស្រួលគ្នាអនុវត្តតាមគោលការណ៍ណែនាំរបស់អាជ្ញាធរសុខាភិបាល ចំពោះកម្ពុជាវិញប្រឈមនឹងការឆ្លងកូវីដ-19នៅក្នុងសហគមន៍អាជ្ញាធរសុខាភិបាលនិយាយដោយឡែកនិងរដ្ឋាភិបាលកម្ពុជានិយាយជារួមកំពុងដុតដៃដុតជើងទប់ទល់កុំឲ្យជំងឺឆ្លងនេះរាលដាលកាន់តែខ្លាំងនៅក្នុងប្រទេស ការយកឈ្នះលើកូវីដ-19មិនមែនជារឿងងាយស្រួលឡើយម្ល៉េះហើយបន្ថែមពីលើការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលពលរដ្ឋគួរតែរួមគ្នាអនុវត្តវិធានការបង្ការកូវីដ-19ដែលណែនាំដោយអង្គការសុខភាពពិភពលោកដើម្បីខ្លួនឯងផងដើម្បីសង្គមខ្លួនឯងផងនិងដើម្បីពិភពលោកទាំងមូលផងស្ថិតនៅក្នុងដំណាក់កាលនេះការស្ដីបន្ទោសនិងទម្លាក់កំហុសដាក់ភាគី ណាមួយគឺជារឿងឥតន័យនិងគ្មានប្រយោជន៍អ្វីទាល់តែសោះ